កសិផលធម្មជាតិលេងនវត្រាកសិផលជាតិគិតសុខភាពជាចម្បងបាទអានេះសូមគោរពនឹងមានសូមបងប្អូនទូសលេខជិនជាទីមេត្រីបាទកន្លែងដែលខ្ញុំហងកំពុងតែជួបនឹងកញ្ញាអរសុវណ្ណលេខបាទកញ្ញាមិនតិចតើកញ្ញាហាត់អ្វីបានជាស៊ីនកលដោយសារតែគេមកស្រឡាញ់ដោយសារមកកញ្ញាចាប់ពេកតែម្ដងចាប់ជាងម៉ែខ្ញុំទៀតឬក៏ដោយសារតែកញ្ញាកំពុងទុកស៊ីនកលកំពុងរំចាំណាអ្វីណា